បាទជម្រាបសួរដល់បងប្អូនលោកតាលោកយាយពុកម៉ែបងប្អូនយើងទាំងអស់គ្នាសាជាថ្មីម្ដងទៀតណាទាំងក្នុងនិងក្រៅប្រទេសទាំងទីក្រុងជនបទទាំងអស់បាទសម្រាប់វីដេអូថ្ងៃនេះគឺបងប្រុសរបស់ខ្ញុំនឹងធ្វើដំណើរទៅកាន់កោះស្បូវកោះចង្ការនោះម្ដងទៀតដោយប្រើទូកថ្មីនេះបាទជាទូកលោកអ៊ំតាក់នឹងលោកអ៊ំហ៊ីងដែលបានជួយហ្នឹងគឺគាត់បានប្រើទូកនេះហើយបាទគឺប្រើម៉ាស៊ីនចាស់ដដែលដងឡាបចាស់នោះដដែលទេបាទដោយសារតែយើងអត់ជម្រើសក៏យើងប្រើទៅណាជីមួយមួយទៅដល់ណាជីតិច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 ទៅណាវាប្រសើរជាងទូកលិចបាទហើយតើគាត់ទៅនេះទីនោះដើម្បីអីគឺដោយសារតែខ្ញុំបានផ្ដាំគាត់ណាថាសូមបងទៅថតយកដំបូកកន្លែងចំការចាស់របស់ឪពុកហៀខូចនោះបាទដែលបានធ្លាប់ធ្វើចំការហ្នឹងហើយត្រូវបានស្លាប់កូនម្នាក់ដោយសារតែការបន្ទាប់អំពីការកាត់ដើមផ្ដៅនោះបាទកាត់ដើមផ្ដៅនោះណាបាទអញ្ចឹងលើកមុនខ្ញុំអត់បានចូលទៅថតទេដោយសារតែវាយប់ទៅវាមិនអាចចូលទៅបានហើយព្រៃវាក្រាស់វាស្មុគស្មាញច្រើនណាស់អញ្ចឹងគឺអត់ហ៊ានចូលទៅទើបលោកហ្នឹងគឺគាត់បានទៅតែម្នាក់ឯងទេបាទទៅមើលចំការផងឲ្យផងហើយក៏បានឈៀងចូលទៅថតណាស់បាទនេះបងប្អូនណាខ្ញុំកាត់ដោយសារតែឆ្ងាយពេកអញ្ចឹងខ្ញុំកាត់ហើយគឺគាត់បានចូលមកដល់តំបន់នឹងហើយបាទមានទឹកពូមានអីចូលធម្មតាអញ្ចឹងអញ្ចឹងទស្សនវិជ្ជាដែលនៅក្នុងកោះស្បូវហ្នឹងចំណាយជំនាញខាងនេះបងប្អូនឃើញទេបាទវាស្មុគស្មាញណាស់ហើយយើងត្រូវដើរកាត់ទឹកពូចលងទឹកចលងអីហ្នឹងដោយសារតែជាតំបន់ដែលចាស់ចាស់ពីដើមនោះធ្លាប់ធ្វើចំការនៅទីនេះបាទមានប្រភពទឹកហូរគ្រប់គ្រាន់អីចឹងបានបោះបង់ចោលឡើងគឺជាង30ឆ្នាំទៅហើយតាំងតែពីមុនរបបប៉ុលពតទៅទៀតណាហើយបងប្រុសរបស់ខ្ញុំគាត់បានមកថតដាក់យករូបភាពទីនេះហើយដើររកឃ្មុំផងប្រៃលោមមានណាបាទមានតាំងពីអាវយកឃ្មុំមានតាំងពីប្រោងក្បတ်អីចឹងគាត់បានចំពោះទៅកាន់តំបន់ដំបូកនោះហើយហើយនឹងមានព្រៃឈើដើមឈើដុះសុបទ្រុបអញ្ចឹងបាទហើយបងប្អូននឹងឃើញវល្លិខ្លះទៀតដូចជាវល្លិក្លោបវល្លិអីហ្នឹងដែលរូបរាងដូចពស់ណាដើមតសេកដើមអីហ្នឹងគាត់ដើរតម្រង់ទៅហើយហើយយើងមើលរយៈពេល30ឆ្នាំប្លាយក៏ដើមឈើទាំងអស់ហ្នឹងដុះទ្រុបទ្រុលណាមិនមែនជារូបរាងចំការឬក៏កន្លែងធ្វើស្រែអីដូចពីមុនដាំរិចអីដូចពីមុនទៀតទេវាคล้ายទៅជាតំបន់ព្រៃទៅហើយអញ្ចឹងបងប្អូននឹងឃើញដំបូកដែលឪពុករបស់ហៀខូចណាដែលត្រូវបានកូនស្លាប់នោះគឺនៅដំបូកនេះហើយបាទដូចខ្ញុំបង្ហាញហ្នឹងគឺដំបូកមួយនឹងហើយដើមបាទដើមផ្ដៅនោះដើមផ្ដៅប្រែកហ្នឹងក៏អត់មានឃើញទៀតដែរវានៅតែកូនកូនទេណាវាច្រើនឆ្នាំហើយអស់ហើយដើមឈើក៏ដុះទូកទ្រុលមកឃើញទេទីទៀតបងប្អូននឹងបានឃើញពលដើមផ្ដៅក្រែកបាទដែលគាត់ធ្លាប់កាប់នោះបងខ្ញុំគាត់ចង្អុលនឹងហើយគឺជាដំបូកអច្ឆរិយៈដែលកាប់ដើមផ្ដៅមិនព្រមងាប់តតែសោះបាទដែលមានកំពស់ខ្ពស់ជាងគេក្នុងចំណោមដើមផ្ដៅទាំងអស់ហើយវាមានកូនមានដុះពាត់ដំបូកដំបូកនោះកាលពីមុនធំណាស់ប៉ុន្តែវាត្រូវរលាយដោយសារទឹកភ្លៀងដោយសារតែ
ឪពុករបស់ហ៊ីខូចនឹងបានកាប់ឆ្ការយកដីពង្រីកណាបាទនៅសល់កពកប៉ុណ្ណឹងគាត់កាប់សម្រាប់ស្ដាច់តែម្ដងណាទីទៀតគាត់នឹងបង្ហាញអំពីដើមផ្ដៅក្រែកដែលដុះនៅចិត្តនោះហើយបាទចាំមើលណាហើយទស្សនវិជ្ជានៅជុំវិញដំបូកនេះគួរឲ្យខ្លាចណាបាទគឺពាន់ពាត់ទៅដល់វល់ផ្លោតវល់ដែលដូចពុះអញ្ចឹងណាបាទដំបូកមួយនេះគឺមិនមានអ្នកណាធានដើរទៅចូលដល់នោះទេឲ្យតែជាប់ខ្សែសំណាយរបស់បងប្អូនជាខូចហ្នឹងឬក៏កូនចៅអីលោកតាកៅអឹកហ្នឹងទេបាទនេះបងប្អូនឃើញផ្ដៅក្រែកហ្នឹងទេបាទអញ្ចឹងអាដំបូកមួយហ្នឹងវាដុះភាគច្រើនគឺអាផ្ដៅក្រែកហ្នឹងប៉ុន្តែត្រូវកាត់ផ្ដាច់ទាំងអស់នៅសល់តែចុងក្រោយមួយអាភូមិជាងគេហ្នឹងគាត់កាប់ចុងក្រោយហ្នឹងក៏មានរឿងអវ័យមួយយ៉ាងបាទឬក៏ខ្មោចព្រាយអីមិនដឹងទេសន្ធប់បាទយល់បាទរុញខ្ទមរបស់គាត់នឹងយល់យោគដូចរបៀបរលំអញ្ចឹងណាបាទហើយកូនស្រីគាត់ក៏ស្លាប់ត្រឹមឡើងហ្នឹងក៏បីសាក់សពកូននឹងមកដុតនៅកោះស្មាច់ដែងទៅណាហើយនៅជុំវិញដំបូកនេះបងប្អូនឃើញទេបាទវល់ផ្លោតនេះគឺថាវាដូចពុះអញ្ចឹងវាខ្វាត់ខ្វែងវាពត់ចុះពត់ឡើងហើយបងខ្ញុំគាត់ចេះតែដើរម្នាក់ឯងអញ្ចឹងដែរណាចូលពីកោះមួយចេញពីកោះមួយដើររកឃុំទៅបានក៏យកទៅអត់ក៏អត់ទៅបាទពេលខ្លះក៏ឃើញដានខ្លាអញ្ចឹងទៅពេលខ្លះក៏ជួបពុះអីជាដើមនឹងហើយវល់ផ្លោតនេះយើងកាប់ភឹងភឹងអញ្ចឹងទៅវាមានជាប់សសណាវាដូចជាពុះអញ្ចឹងហើយកាមេរ៉ារបស់គាត់នេះថតបាន HD ល្អទេប្រៀបចាស់ហើយពេលដែលខ្ញុំទៅជួបគាត់ខ្ញុំនឹងយកកាមេរ៉ាឲ្យគាត់ព្រឿងបាទដែលបងបូបាទបងបូលោកនៅឯកលីនោះបាទលោកថាផ្ញើមកណាចាំយកទៅជួបគាត់ព្រឿងទៅចុះបាទទុកប្រើទីនោះហើយបងប្អូនមើលច្បាស់ទេបាទវល់ផ្លោតបាទនេះហើយគឺជាប្រភេទវល់ផ្លោតវាដូចជាពុះអញ្ចឹងបាទដូចជាពុះអញ្ចឹងហើយកាលណាវល់វាទៅប្រឡោះណាបើថាវាត្រង់អនុកអណែលនៅដីហ្នឹងបាទជន់តែមួយផ្លែស្មានតែពុះឥឡូវហើយបើថាមើលមិនច្បាស់ទេបាទអាចច្រឡំថាពុះពូនពេនខ្លួនឡើងដើមឈើហើយមើលបាទគាត់ថតនេះហើយចំណែកកណ្ដៀរភ្នំនេះគេហៅកណ្ដៀរខ្មៅនេះគឺវាឡើងតាមអីគេបាទវាឡើងតាមដើមនេះណាត្មែងបាទឡើងតាមគល់ដើមត្មែងហ្នឹងឡើងទៅលើរហូតគេហៅថាកណ្ដៀរខ្មៅនោះសំដុះហ្នឹងហើយឡើងទៅអញ្ចឹងរហូតណាអញ្ចឹងសង្ឃឹមថាខាងក្បាលវីដេអូបងប្អូនស្គាល់ប្រភេទដើមឈើប្រភេទវល់ហើយដឹងច្បាស់ពីដំបូកខ្មោចនោះហើយចំណែកសត្វប្រពេចនេះបងខ្ញុំគាត់ហៅថាប្រពេចទៅប៉ុន្តែដំបូកវាមិនច្បាស់ដឹងថាទៅវាអត់សូវច្បាស់ទេក្រោយតែពីត្រឡប់មកវិញរកឃុំក៏មិនបានមកពីចំការវិញក៏មិនអត់មានអីអញ្ចឹងគាត់មកតាមផ្លូវគាត់បេះគាត់មិនបេះប្រកយ៉ាងខ្ញុំបាទមិនបានយល់ដឹងអំពីប្រភេទប្រប្រកនេះទេបាទត្រនំរៀមក៏មិនមែនដែរប្រប្រកនេះវាដោះល្អណាស់បាទនៅពេលដែលក្តៅហូតហើយខ្លាំងវានឹងសន្លប់បាទវានឹងសន្លប់កន្លែងខ្លះក៏ងាប់ទៅប៉ុន្តែកាលណាត្រូវភ្លៀងរលឹមអាមេមកដោះត្រួយអញ្ចឹងហ
បាទត្រួយនេះយើងអាចទៅពិសាយើងអាចទទួលទានបានយកទៅស្លកកោស្លម្ជូរស្លប្រហើរយកទៅឆាដោយតគួនអញ្ចឹងណាបាទរសជាតិស្តៀងតគួនហ្នឹងហើយយើងយកត្រួយយកខ្ចីខ្ចីអញ្ចឹងទៅយកធ្វើលុកក៏បានដែរអូឆ្ងាញ់ណាស់បាទបងប្រុសខ្ញុំគាត់នឹងធ្វើជូនបងប្អូនទេសនាឲ្យបាទពូថាខ្ចីលវក់តាច់ទៅផោះផោះផោះអូហូស្រួយមែនតើបាទតើលោកអ៊ំលោកតាលោកយាយអ្នកមីងសាងអីនៅឆ្ងាយឆ្ងាយហ្នឹងតើលោកអ៊ំធ្លាប់ទទួលទានទេបាទអ្នកមីងធ្លាប់ទទួលទានទេបាទលោកអ៊ំលោកអ៊ំទៀតនៅភ្នំពេញនៅតាមបណ្ដាខេត្តនានាដែលមិនមែនជាដែនដីកោះហ្នឹងតើធ្លាប់ទទួលទានអាហារប្រប្រកនេះទេបាទមើលស្លឹកឆែកឆែកដូចរបៀបធ្នូអញ្ចឹងយើងយិតធ្នូដល់អាកតុយធ្នូហ្នឹងបាទហើយមានសម្មោចមានអីអញ្ចឹងបណ្ដាយើងលាងវាឲ្យស្អាតទៅអាទួដែលទឹមពកវាដូចជាកងកគូខ្ចងអញ្ចឹងកាលណាដែលវាលីកគឺវាធំបាទវាវែកស្លឹកឆែកឆែកអញ្ចឹងទៅណាអញ្ចឹងឆ្ងាញ់ណាស់បាទអញ្ចឹងបងប្រុសរបស់ខ្ញុំគាត់នឹងកាច់ត្រួយនេះយកទៅស្លហើយព្រោះបណ្ដាទេអានេះជីវិតអ្នកស្រុកកោះបាទរមហូបនេះនោះមិនខ្វះទេបន្លែណាដែលធ្លាប់ទទួលទានបានណាណាបាទដែលធ្លាប់តែទទួលទានបានហ្នឹងគឺថាអាចយើទៅទទួលទានធ្វើម្ហូបចិញ្ចឹមកូនចិញ្ចឹមប្រពន្ធទៅហើយឃើញប្រប្រកស្អាតអញ្ចឹងគឺគាត់ថតឲ្យបានយូរបន្តិចទៅឲ្យខ្ញុំបានជួយជម្រាបជូនបងប្អូនអំពីអត្ថប្រយោជន៍របស់ប្រប្រកនេះដែរមិនត្រឹមតែដាក់តាំងសម្រាប់លំអគេហដ្ឋានសម្រាប់លំអធម្មជាតិកន្លែងរកស៊ីកន្លែងលក់ដូរនិងលំអភ្នំលំអព្រៃមិនតែប៉ុណ្ណោះទេវាអាចទទួលទានបានដែរណាបាទអញ្ចឹងវាតោងនៅដើមឈើធំធំណាដោយពពួកដើមពូដើមពៀដើមត្រាចអីហ្នឹងឲ្យតែធំធំហ្នឹងវាតោងអត់ទាំងអស់ហ្នឹងបាទវាជាប្រភេទពប្រកមួយប្រភេទដែរខ្ញុំមិនដឹងថាហៅយ៉ាងម៉េចទេខ្ញុំព្យាយាមមកស្រាវជ្រាវណាប៉ុន្តែវាអត់ឃើញមានមកប្រហែលជានៅឯកសារដែលទៅសេជាភាសាបារាំងប្រហែលជាអត់មានច្រើនណាបងសិស្សគបនៅតែនៃស្ដៅហើយសៅនេះខ្វះទេជាយកចម្រុះអូមើលទូបគាត់មកមួយមួយណាបាទសំស្របទៅនឹងកម្លាំងនៃសិស្សទូបាទចំណែកបងជួយទៅផ្ទះវិញគាត់ថាចុះអាប់ហើយមានគួរអាប់ណាស់មួយថ្ងៃមិនសំខួរទេទៅបាទគួរសាស្ត្រនោះវាថតទៅវាជាប់អញ្ចឹងបាទបើសិនជាបើកថ្ងៃអូច្បាស់ទៅណាមកដល់ផ្ទះវិញហើយកូនក៏ទៅរៀនស្ងាត់បាត់អស់ហើយណាប្រពន្ធគាត់ក៏ដាក់បេះនេះបេះនោះលោកអញ្ចឹងទៅគាត់តែម្នាក់ឯងនឹងបាទគាត់ធ្វើអីទៀតហើយបាទមកដល់ផ្ទះវិញធ្វើអីទៀតណារៀបចំរណ្ដៅដើម្បីដាក់ជីដាក់អីដាំត្រប់ដាំពេញប៉ោះបាទគាត់ចាប់ផ្ដើមធ្វើទៀតហើយណាបាទមុនរដូវវស្សាមកដល់វាអាចផ្ដល់ផលឲ្យយើងទទួលទានបានរហូតដល់ទៅធ្លាក់ភ្លៀងកាលណាទៅធ្លាក់ភ្លៀងសើមសើមដីមកបាទទឹកចាប់ដើមជ្រាបពីភ្នំពីលើមកទៀតហើយដូច្នេះជីវិតយើងមានតែចុះទូកបាទតម្រង់ឆ្ពោះទៅកាន់កោះនេះកោះនោះបាទបេះផ្សិតបេះអីយកមកលក់អញ្ចឹងទៅរកប្រកងរកក្តាមអីអញ្ចឹងរកត្រីអីអញ្ចឹងទៀតហ่ะអញ្ចឹងទៅនេនៅផ្ទះខែ5យើងធ្វើអញ្ចឹងទៅបាទហើយចាំមើលតើវាផ្លែនោះវាល្អយ៉ាងណាភ្លៀងក្រឹបមកទឹកហូរចូលស្រះកលាស់ស្រះប្រើបានទៀតហ្នឹងណា
ជាងចាំទៀងទាត់ទាំងអស់គ្នាចាំមើលតើស្រះគាត់នឹងអាចរីងទេបាទរបៀបនេះបាទធ្វើតែជារួយរួយបាទបងប្អូនតាលងាយណានេះបងប្អូនជាកសិករសរសានុសិស្សទាំងអស់បាទយើងមានដីយើងអាស្រ័យផលណាកុំទុកចោលបាទយើងអាស្រ័យផលទាំងអស់គ្នាទៅហើយបងបងខ្លះលោកផ្ទះសនាកំសាហ្នឹងមើលទៅបាទនឹងងាយធ្លាប់អនុសាវរីយ៍ដាំនេះដាំនោះឲ្យកាត់ដីហុយយពងអញ្ចឹងហ្នឹងអាហ្នឹងមិនអាចឲ្យវាម៉ត់សពសាច់ទាំងដីទាំងជីហ៎បើយើងស្រោចទឹកវាបន្តិចទៅមិនឲ្យវាហុយពេកបានទេណាឬក៏អត់ទេត្រូវហុយហុយអញ្ចឹងបើគាត់នៅនោះគាត់ធ្លាប់ឲ្យក្លិនដីឲ្យជាមួយគាត់នោះត្រូវគ្នាអញ្ចឹងមកខ្ញុំវិញពាក់ម៉ាស់ហើយអមួយទៀតបាទចេះថ្ងៃនេះខ្ញុំបានចាក់ចេញពីមន្ទីរពេទ្យនោះមួយយប់ហើយបាទត្រូវជា2ថ្ងៃបាទមួយយប់ហើយហើយសូមអភ័យទោសផងដោយសារបានចេញវីដេអូសម្រាប់ថ្ងៃម្សិលមិញបាទដោយសារតែយើងធ្វើអត់ទាន់អត់មានអ៊ីនធឺណិតហើយអត់កម្លាំងទៀតបាទឥឡូវនេះបង្ហាញវីដេអូមួយនេះសម្រាប់បងប្អូនទៅចុះបាទយើងតាក់ទងទៅនឹងតំបន់ពិតមួយដែលធ្លាប់មានប្រវត្តិសម្រាប់មនុស្សកាលពីសម័យសង្គមមុនបាទអញ្ចឹងយើងបង្ហាញឲ្យឃើញទៅណាមកទៅដល់ចំការវាយប់ទៅហើយនៅទៅរត្រីទៀតបាទមកវិញរូបថតទៅកុំឲ្យសំសើមធ្លាក់ជោគជាំពិបាកអញ្ចឹងក៏អត់បានរត់ថតផ្ដិតយកតំបន់ហ្នឹងទៅណាអញ្ចឹងទេគឺយើងនឹងបន្តបាទមកដល់ផ្ទះនេះមុនពេលដែលគាត់ធ្វើអាហារនឹងហូបគាត់ត្រូវធ្វើដំណាំនេះសិនបាទហើយមួយទៀតដំណឹងខ្ញុំបាទនេះគឺខ្ញុំកំភីបាទខ្ញុំដុសសាច់ក្នុងកាពះណាបាទកាពះរបស់ខ្ញុំរាំរាយមកតាំងតែពីឆ្នាំ2004 2005អីមកម្លេះបាទវាខូចអស់ទៅដល់ដំណាក់កាលមួយវារាំរាយពេកទ្រាំមិនបានទេទៅធ្វើការពិនិត្យមើលទៅក៏មានសាច់ដុះបាទហើយខ្ញុំបាទកំភីនេះអត់ទទួលទានស្រាផងបារីក៏អត់ចេះនឹងហើយអ្វីក៏មិនសូវបានទទួលទានអីដូចពីដែរតែវាមានបញ្ហានេះកើតឡើងអានោះប្រសិនបើយើងទទួលទានវិញបែបស្លាប់បាត់យូរហើយនឹងហើយប៉ុន្តែយើងចេះតែអត់ខ្មុតទៅហ្នឹងហើយក៏អត់អីដែរចឹងទៅនឹងហើយសាច់នេះក៏នៅតូចវាមិនធំទេទៅរងចាំលទ្ធផលហ្នឹងដល់ទៅខែ4ឯណោះបាទអូខេហ្នឹងហើយហើយមន្ទីរពេទ្យកាលម៉ាគឺមន្ទីរពេទ្យល្អណាស់បាទជួយសម្រួលជួយមើលថែហើយនឹងការផ្នែកផ្នែករបស់លោកគ្រូពេទ្យអ្នកគ្រូពេទ្យបានយកចិត្តទុកដាក់ល្អណាស់មានឧបករណ៍ប្រើប្រាស់គ្រប់គ្រាន់ល្អប្រសើរបាទអូខេអញ្ចឹងយើងបន្តមកទៀតបាទកោះហើយដើមពេញប៉ោះបាទកោះយកទៅថែយកទៅដាំណាហ្នឹងហើយនេះជាវិច័យកទេសរបស់គាត់ដឹងតាំងតពីក្មេងមកបើគេដាំមានលក្ខណៈត្រឹមត្រូវមិនឲ្យដីរឹបមិនឲ្យវានៅនឹងផ្ទាល់អញ្ចឹងបាត់ដោះល្អជាងយើងបាច់យើងព្រោះអញ្ចឹងបាទប៉ុន្តែគាត់មិនបានធ្វើអញ្ចឹងទេចំណែកកូនត្រប់ស្រួយនេះវិញព្រោះអង្គុលទុរេនដកពីគល់ទុរេនយកទៅដាំបន្តទៀតបាទត្រប់ស្រួយនេះខ្ញុំស្រឡាញ់ត្រប់ត្រប់
អាខ្មៅហ្នឹងវាហៅ H plan បាទចូលចិត្តអាត្របខ្មៅខ្មៅនោះដុតប៉ុន្តែគាត់ថាគាត់ព្រោះវាមិនដុះបាទព្រោះអត់ដុះសោះប្រសិនបើព្រោះយើងប្រើលក្ខណៈការព្រោះជាមួយនឹងតញ្ចប់ប្រហែលជាអាចដុះច្រើនជាងនេះបាទយើងផ្សាំវាណាយើងមានកញ្ចប់វាសម្រាប់ដាក់ដីដាក់អីមកឲ្យយើងព្រោះទៅប្រហែលជាដុះច្រើនជាងនេះហើយល្អជាងនេះភាគរយនៃការមិនដុះតិចជាងអានេះបាទហើយយើងព្រោះជាមួយនឹងដីផ្ទាល់អញ្ចឹងបាទវាចង់ដុះដុះគេថាអត់អត់ព្រោះវាមិនមែនជាក្របដែលយើងទុកពូជវាណាទុកឲ្យទុំហើយយើងយកពូជមកយ៉ាងល្អជាងគេផ្លែមុនគេហ្នឹងទុកពូជទៅវាហើយលោវាដុះជាងយើងទិញគេបាទអានេះតាមចំណាំទេបើតាមលក្ខណៈបច្ចេកទេសអានឹងទុកឲ្យខាងបច្ចេកទេសអ្នកនិយាយអ្នកអត្ថាធិប្បាយជម្រាបជូនណាណាដល់ដល់បោះចោលចឹងត្មងបាទអូខេអញ្ចឹងខ្ញុំមានរឿងរ៉ាវទាំងអស់ប៉ុណ្ណឹងបាទហើយបងប្អូនមុននឹងទៅមើលការធ្វើម្ហូបរបស់គាត់ណាបងប្អូនមើលការដាំដុះរបស់គាត់សិនទៅបាទជាការសម្រាកលំហែបន្ទាប់អំពីការហត់នឿយពីការងារបាទនៅស្រុកខ្មែរយើងនេះម៉ោង5ម៉ៃម៉ោង5កន្លះម៉ោង6អីយើងចេញធ្វើការហោះហើយមួយផ្នែកតូចទៀតក៏ត្រូវបន្តការងារយប់នឹងរហូតដល់ម៉ោង10ឬក៏ម៉ោង11កន្លះអីចឹងទៅបាទមានប្រភេទការងារខ្លះទៀតដូចជាខាង guard គេហៅថា security guard នោះត្រូវបន្តរហូតដល់ទៅព្រលឹមឡើងអីចឹងទៀតណាខ្ញុំបានក៏ធ្លាប់ហែលឆ្លងណាស់ដែរហ្នឹងណាអត់អីធ្វើនឹងធ្វើការងារជាសន្តិសុខអីចឹងដោយតែបងប្អូនយើងចឹងយើងតស៊ូទៅណាគង់មានថ្ងៃណាមួយយើងសម្រេចនៅគោលដៅរបស់យើងទេធ្វើជាសន្តិសុខផងថ្ងៃឡើងយើងរៀនមុននឹងទៅធ្វើការដើរឬអីចឹងទៅនេះចាយឬកំប៉ុងយើងទៅការលំបាកអាហ្នឹងវាមានខកខកគ្នាអញ្ចឹងណាបាទគេលំបាកជាងយើងគេពិការធ្វើអីមិនបានហើយយើងនេះមានដៃសពមានដៃគ្រប់អស់ហើយណាហ្នឹងហើយហើយមិនតែប៉ុណ្ណោះទេបាទការធ្វើកសិកម្មខ្នាតគ្រួសារនោះវាតូចតាចអញ្ចឹងមិនតែគ្រាន់តែថាកំណត់យើងការព្យាយាមរបស់យើងណាត្រូវតែមានបាទត្រូវតែមានការច្នៃប្រឌិតការផ្លាស់ប្ដូរបាទទើបអាចរកឃើញនូវអ្វីមួយថ្មីថ្មីពិសេសហ្នឹងណាជាងកំណត់ចាស់របស់យើងណាត្រូវមានការគិតការពិចារណាជារួយរួយចឹងទៅដែលឪពុកខ្ញុំពីមុនម្ដាយខ្ញុំពីមុនហ្នឹងខ្ញុំសួរគាត់ថាពុកអាមិនបានជាកងអីយាយអីឲ្យតែពេលគាត់សម្រានគាត់ដាក់ខ្លួនគាត់ដល់កទេដឹងតែយកដៃហ្នឹងកងផ្ងាអាមិនបានអញ្ចឹងណាហ្នឹងកាលខ្ញុំនៅតូចតូចណាបាទគាត់ប្រាប់ថាមនុស្សយើងសម្រាប់យកដៃលៀតក៏បានដែរធ្វើមិនក៏បានដែរតាមតែអធិស្ឋានទៅបាទលក្ខណៈបែបណាល្អធ្វើអញ្ចឹងទៅប៉ុន្តែមនុស្សយើងកាលណាយកដៃកងផ្ងាកូនដឹងទេបាទគឺកោថ្ងៃហ្នឹងទុកបាទទុកការគិតបន្តិចសិនដើម្បីសម្រាកបន្តិចពេលដែលងើបវិញយើងដោះដៃចេញពីថ្ងៃយើងគិតទៀតបាទគឺក្នុងន័យថា
ឲ្យធ្វើអ្វីក៏ដោយត្រូវតែមានពេលសម្រាកបាទត្រូវតែមានពេលសម្រាកការគិតខ្លះមិនមែនគិតដល់រហូតទៅឆេះគូក្បាលអស់ទៅអីបាទនៃរបស់គាត់អញ្ចឹងបាទធ្វើមនុស្សត្រូវតែយកឱកាសមុនពេលដែលយើងសម្រានលោកនឹងត្រូវចេះគិតចេះពិចារណាចេះរកឃើញកលឹះបែបនេះបែបនោះទើបជីវិតយើងនឹងប្រសើរបាទយើងមិនអាចថានៅក្រក្ររហូតអញ្ចឹងទេហើយបំមានហើយក៏ត្រូវតែចេះគិតទៀតបាទត្រូវចែកចម្លែកត្រូវធ្វើឲ្យល្អល្អណាទើបសង្គមយើងវាឲ្យតម្លៃបាទគាត់ថាអត់ទេយើងរស់នៅឯកាហើយហើយពេលដែលយើងគិតហ្នឹងត្រូវគិតឲ្យសម្រាកផងមិនមែនអាមុនសម្រាកហ្នឹងក៏គិតអាយល់សពហ្នឹងក៏គិតទៀតគិតទាំងក្នុងយល់សពហ្នឹងក៏គិតទៀតបាទងើបឡើងមកឃើញយល់សពមិនយកទៅគិតចាក់ក្ដុយលេខអីចឹងទៅមិនមែនអញ្ចឹងទេពេលសម្រាកហ្នឹងធ្វើស្មារតីឲ្យសមាធិឲ្យសម្រាកទៅយ៉ាងស្រួលចុះអូខេមើលទៀមក1 2 3 4 5 6 7បាទនៅ7ដដែលទេទៀកប៉ានៅ2ផ្លឹកត្រកួនបាយសល់អីយកមកដាក់មកឲ្យទៀនឹងឲ្យមន់ឲ្យទៀតើសប្តាហ៍ថ្ងៃនេះលោកកំពុងធ្វើអ្វីបងប្អូនដឹងទេបាទគឺកំពុងតែខ្នះខ្នែងធ្វើខ្ទមថ្មីមួយទៀតនៅឯចំការនៅឯកោះស្បូវឯណោះបាទដែលជាកោះចំការបាទត្រូវជីកកាត់9ទៅ10កោះឯណោះបានទើបទៅដល់ណាឥឡូវនេះបាទដល់ម៉ោងដែលត្រូវធ្វើម្ហូបទៅហើយហ្នឹងណាធ្វើម្ហូបចឹងទៅទុកខ្លះឲ្យប្រពន្ធទៅច្រកដែលបងប្អូនឃើញគាត់កំពុងអង្គុយហ្នឹងគឺជាច្រកស្វាហើយបាទមិនបានខ្ញុំហៅច្រកស្វាអញ្ចឹងអាស្វាដែលចុះពីភ្នំមកគឺចុះមកច្រកហ្នឹងហើយបាទគឺត្រង់កន្លែងក្រូចពូសាត់មកគាត់ដែលកំពុងដាំហ្នឹងអាស្វាអង្គុតពួកអង្គុតណាបាទវាមកតែម្ដុំហ្នឹងវាឡើងអង្គុយលើថ្មហ្នឹងវាឡើងទៅបន្ទប់លើអាឈើកន្លែងគាត់ហាលអាវតិចទៀតហ្នឹងណាបាទហើយទៅវាទៅបេះចេកអាខាងកើតហ្នឹងបាទវាបោកវាហែកហ្នឹងវាលូតលេងបាក់បដូលអស់ហាហើយគាត់ប្រាប់ខ្ញុំថាអាពងអាធ្វើត្រង់ទាហ្នឹងវាលូតមកទៀតវាលូតមកពីព្រោះមកតោតតោតឃើញយើងទៅវាបោកដល់ក្រោយវិញហើយអាពេលដែលគាត់កំពុងតែធ្វើអីបាទធ្វើកាប់ដីហ្នឹងគឺលូតមកដល់កន្លែងហ្នឹងណាទីកាមេរ៉ាគាត់មិនទាន់ទេលូតតោតតោតត្រឡប់ទៅព្រៃវិញទៅហ្នឹងហើយមើលថ្ងៃណាមួយប្រកបកាមេរ៉ាទុកចាប់យកអង្គុតនឹងមើលម្ដងមើលនឹងអញ្ចឹងបើទៅបាត់ទៅខ្លាចវាចុះមកតាមផ្លូវហ្នឹងទៅជន់លូតជន់ណាអាកូនដំណាំគាត់នោះមានត្រប់ស្រួយមានពេញប៉ោះអីដែលគាត់ពុំតែដាំហ្នឹងគឺដាំថ្មីថ្មីមិនទាន់ចាប់ឬផងហ្នឹងបាទអត់នៅចាំហ្នឹងទៅក្រោមនៅមួយផ្លែតមកវិញហ្នឹងលូតជន់ផ្ទៃអស់ហ្នឹងឃើញយើងក្របឃើញអីចេះយីអាសត្វស្វានេះអត់បានទេណាបងប្អូនអត់បានទេដាក់លូតជន់បាក់អស់ហើយទើបដាំផងកូនអស់ហើយចឹងគាត់ត្រូវប្រយ័ត្នទើបគាត់សុកចិត្តធ្វើម្ហូបនៅកដាលថ្ងៃចឹងទៅហ្នឹងណាបាទធ្វើក្បែរទួមទៅវាបាំងអារំលងនោះមើលវាមិនទាន់ទេវាលោស្វាលឿនណាស់បាទមិនមែនដូចសត្វមន់សត្វទាទេស្វានេះលឿនណាស់ហ្នឹងហើយអញ្ចឹងដេញមិនឈ្នះទៅហើយមកចឹងថ្មមើលបាទធ្វើក្បែរហ្នឹង
វាមានម៉ោងមកវាចុះហ្នឹងពេលដែលស្ងាត់ស្ងាត់ហ្នឹងវាចុះមកបើថារៀងថ្ងៃបន្តិចទេអាហ្នឹងមានទាកាបកាបទៅមិនសូវចុះមកឥឡូវនេះហើយគឺជាបាទត្រួយប្រប្រកបាទគាត់យកមកស្លមកជូរហូបទៅដាក់មកជូរត្រីមួយមុខឲ្យគាត់ដាក់មងនឹងមានត្រីកញ្ចក់ខ្លាមានត្រីអឺសំបោហៀមានត្រីអឺត្រីកតាំងមានស្អីគេទៀតមានត្រីអុកត្រីខ្មោអីចឹងមកកណោរបស់គាត់មានត្រីគូបអីចឹងទៅហ្នឹងគាត់បានដាក់មងបានឲ្យសពគ្រប់ហើយព្រោះនៅសមុទ្រវាធំមានកន្លែងខ្លះវាទឹកសាបទឹកភ្លាវអីខ្លះចឹងទៅវាធំណាចឹងខ្វះអីម្ហូបស្គាល់តែត្រឹមសម្លមកពេលថ្ងៃឡើងទៅលើកទៀតបានទៀតណាបាទមិនសូវដាច់ទេវាគ្រាន់តែដល់ដែលដល់ដែលនឹងស្អែកចឹងទៀតខានស្អែកចឹងទៀតទៅដល់ដែលដល់ដែលណាបាទបុកគីឲ្យធ្វើលក់មួយស្វាយហ្នឹងហូបជាមួយអាត្រួយប្រប្រកហ្នឹងទៅយេឆ្ងាញ់មកគាត់គួសមណាហ្នឹងហើយហើយសុកចិត្តមកធ្វើកដាលថ្ងៃអញ្ចឹងចាំមកណាចាំមនុស្សមកខ្ញុំខលសួរទៅវាសំណាងមិនបានជួបមិត្តភក្តិគាត់នោះគាត់នៅនឹងដែរបាទអញ្ចឹងទៅគាត់ថាមិនក៏អញ្ចឹងគេធ្វើកន្លែងកដៅអញ្ចឹងគាត់ថាចាំស្វាបងចាំទេតិចអស់អាតំណាំទៅម្ដាំហ្នឹងណាបាទប្រពន្ធគាត់នៅក្រៅឯណោះហេវហើយចាំអីធ្វើហូបអញ្ចឹងទៅបាទដាក់កាមេរ៉ាថតទៅអញ្ចឹងគឺมันមានអ្វីអឺនេះទៀតទេបាទត្រូវជម្រាបជូនបងប្អូនតាក់ទងនឹងស្វាទៀតទេវាដល់វគ្គដែលគាត់ត្រូវពិសាហើយណាអញ្ចឹងបងប្អូនឃើញក្រហមក្រហមហ្នឹងគឺបុកគីជ្រក់ស្វាយដើម្បីទទួលទានជាមួយនឹងត្រួយប្រប្រកបងប្អូនឃើញទេបាទពេលដែលយើងស្ងោវាទៅយើងស្រុះវាណាឲ្យងាប់មេរោគបាទហើយយើងយកមកទទួលទានជាមួយបាយទៅបាទហើយម្នាក់ឯងកូនទៅរៀនអស់ហើយមានស្អីទៀតបាទពុនគាត់នៅក្រោមមើលផ្ទះក្រោមទៅណាធ្វើនេះធ្វើនោះគាត់ក្រងកទីលក្រងអីចឹងបាទហើយហូបឲ្យឆ្អែតសិនទៅហត់ហើយហ្នឹងហើយមនុស្សប្រុសណាធ្វើអីសពបែបយ៉ាងបានចឹងប្រសើរហើយណាហ្នឹងហើយហូបលេងអូបែបឆ្ងាញ់ណាខ្ញុំថ្ងៃណាមួយទៅសាកជាមួយគាត់ម្ដងមើលបាទហ្នឹងហើយបងប្អូនណាហើយបងប្អូនដែលបានសួររឿងអឺរឿងសបុកសម៉ោចបាទគឺដើមសួតដំរីនោះបាទហ្នឹងហើយខ្ញុំបានប្រមូលលេខទូរស័ព្ទដាក់មកដុំទៅហើយហើយខ្ញុំនឹងផ្ដល់ដំណឹងជូនបងប្អូនវិញណាដែលយកមួយគីឡូយកសើមយកអីខ្លះក៏យកស្ងួតហ្នឹងពីព្រោះដើមសួតដំរីនេះយើងពិបាកនឹងរកខ្លាំងណាស់បាទមានច្រើននៅក្នុងព្រៃបាទច្រើនណាស់នឹងយកទៅណាអស់នេះប៉ុន្តែលំបាកគឺត្រង់ទៅថាវាជាសំបុកស្រមោចបាទតម្រាំតែកាប់ហាលបាន5គីឡូហ្នឹងខំពងដៃពងជើងថាសោះទាំងអស់បាទអត់មានសល់កន្លែងណាទេហ្នឹងហើយបើកាលគាត់លក់នោះបាន 35,000 ចឹងហើយបាន 40,000 អីចឹងទៅ1គីឡូណាហើយហាលស្ងួតបាទ70គីឡូហាលបាន4គីឡូឯហ្នឹងហើយ70គីឡូដំរីសួតដំរីសើមដឹកសឹងឲ្យប្រេះទូកអូតែឡើយវាបានទូកថ្មីតែមិនសិនវាខ្សោយបាទអញ្ចឹងដឹកម្ដងបានតិចតិចគីឡូហ្នឹងហ្នឹងហើយអើមើលគាត់ហូមមកឆ្ងាញ់ទេអើ
ម្ទេសមួយដាក់តាមមកក្រឹបហល់ណាស់បាទម្ទេសនេះម្ទេសយើងដាំតាម្ទេសអឺខ្ញុំអាសាថតឃើញហ្នឹងបាទវាទុំមួយថ្ងៃ2ថ្ងៃ3បងខ្ញុំនេះម្ទេសដាក់ក្រឹបក្រឹបណាអាងដល់សុខភាពល្អបាទបងដឹងថាបងអូនឈឺហើយនឹងគាត់ដឹងហើយណាបាទបងដឹងថាបងអូនឈឺហើយប៉ុន្តែបងអូនប្រាប់បងថាល្អហ្នឹងហើយសុខភាពនៅល្អទេមិនអីទេហ្នឹងតែយើងដឹងហេតុផលថាយ៉ាងម៉េចរួចទៅហើយណាបាទមិនអីទេជីវិតនេះកើតស្លាប់ជារឿងធម្មតាមនុស្សគ្រប់សត្វទាំងអស់មានរោគជាតិក៏ជារឿងធម្មតាណាស់ណាក៏តែងតែជួបដែរណាបាទតាមជីវិតអញ្ចឹងទៅបានប៉ុណ្ណាទៀតក៏យកប៉ុណ្ណឹងចុះបាទយើងតាមលទ្ធភាពរបស់យើងហ្នឹងហើយយើងតាមលទ្ធភាពហើយគុណនូវបការៈរបស់លោកអ៊ំត្រឹមទឹកចិត្តពាក្យសម្ដីដែលបានឆាតសួរខ្ញុំនោះខ្ញុំក៏ទុកក្នុងចិត្តចងចាំនៅអំពើល្អរបស់លោកពាក្យពេចន៍ជូនពរនោះណាបាទខ្ញុំនឹងចងចាំជានិច្ចក្នុងចិត្តរបស់ក្មួយរបស់ប្អូនណាអញ្ចឹងអរគុណបាទទៅដល់លោកអ៊ំលោកតាលោកយាយដែលខ្នះខ្នែងសួរសុខទុក្ខខ្ញុំបាទនោះក៏សូមអរគុណណាស់ដែរបាទក្មួយឈឺនេះមិនបានឲ្យតំណឹងមុនណាព្រោះម៉េចវាគ្រប់ទៅមានអីជួយណាមានអីប្រាប់ដល់បងប្អូនតន់ទេបាទត្រូវឡើងទៅមន្ទីរពេទ្យជាបន្ទាន់ត្រូវសម្រាកត្រូវសន្លប់រាប់ម៉ោងណាក្នុងមួយថ្ងៃមួយថ្ងៃណាអត់មានបងប្អូនញាតិមិត្តកំដរអីទេបាទមានតែលោកអ៊ំនៅមន្ទីរពេទ្យកាលម៉ែតហ្នឹងគាត់ចាស់ហើយបាទអាយុគាត់80ហើយហ្នឹងហ្នឹងហើយគាត់នៅឈរចាំមើលក្មួយណាធ្វើម៉េចលោករាប់អានហើយណាបាទឈរចាំមើលក្មួយគេសួររកអ្នកកំដរក៏គ្មានអ្នកធានាក៏គ្មានអត់បានប្អូនប្រុសបាទនៅភ្នំពេញនោះក៏រាប់អានដែរហ្នឹងក៏រាប់អានគ្នាទៅមើលបងណាជួយកាន់ឯកសារខ្លះទៅហ្នឹងគឺមិនប្រពន្ធកូនទៅណាកូនស្រីខ្ញុំម្នាក់នេះកាចណាស់បាទគាត់ចេះតែយំអញ្ចឹងយកទៅនាំរំខានបាទពីរអ្នកដីប្រពន្ធនៅក្នុងក្រុងតេលតលម្នាក់ឯងពិបាកបាទអញ្ចឹងនៅសល់តែ3នាទីទៀតទេបងប្អូនមើលគាត់ទទួលទានស្រស់ស្រាយឆ្ងាញ់ពិសាមើលបងប្អូនណាចង់ទទួលទានប្រាប់ខ្ញុំមកណៃណាខ្ញុំទៅខ្ញុំដល់តាច់មកដុំមើលយកមកផ្ញើវាដូចតគួនអញ្ចឹងមកវាអត់ពុលទេអ្នកស្រុកនោះគេទទួលទានឆ្ងាញ់ណាស់បាទសាច់ឈាមគេល្អល្អណាគេហូបតែរបស់នៅនឹងទឹកប្រៃអញ្ចឹងមិនដូចនៅតំបន់ទឹកសាបទេបាទបន្លែសាច់ត្រីសាច់អីហ្នឹងគឺសិតតែជាដោះនៅលើដីដែលមានជីជាតិល្អប្រសើរមិនបាច់កែច្នៃទេល្អឯងហ្មងតំបន់កោះតំបន់ព្រៃវាជាប្រភេទតំបន់ដីសណ្ដដីមានជីជាតិណាបាទអញ្ចឹងហូបទៅតែមកដាក់មកដុំថ្មរត់ប្រចញ៉ាំគុតហ្នឹងពួកស្វាងគុតដែលវាចុះវាលើភ្នំហ្នឹងហើយវាថាជ្រូកព្រៃវិញងេះឮសូរពីក្នុងព្រៃមកល្វើយពីកំពូលភ្នំមកណាបាទហើយហិចហែលនៅហ្នឹងដល់មកបើសិនជាមាន2នាក់គឺអាចថតបានល្អតាន់ណាបើគាត់មកនេះឯងឡាយតែរត់លេចទៅកើតស្វារត់បាត់ហ่า
អាណិតបងណាមើលបាទនេះមើលទៅចប់ហើយបាទមើលពីក្រោយខ្នងគាត់ទៅមុខហ្នឹងហេតុអីមិនគាត់បែរខ្នងទៅភ្នំបាទគឺចាំមើលពួកអង្គត់ហ្នឹងហើយបាទហើយតែមកដាក់មកដុំថ្មរត់ប្រុចយ៉ាងហើយណាក៏បាន2 3ថ្ងៃឲ្យតំណាំហ្នឹងវាចាប់រឹសដែរចាប់រឹសបានហើយចង់ជាប់បាក់ក៏វាដុះមកដែរហើយវាថ្មីថ្មីលេងចាប់ភូចដកយកទៅបាត់អីដាច់រឹសងាប់បាត់បានអីបានអញ្ចឹងទេវីដេអូនេះក៏ឈៀងកាន់តែមកដល់ទីបញ្ចប់ទៅហើយរយៈពេលជាង30នាទីបាទដែលខ្ញុំបានមានគោលបំណងឲ្យបងប្អូនបានឃើញសារជាថ្មីនៅដំបូកដែលមានប្រវត្តិឪពុករបស់ហៀខ້ອຍនោះនៅក្នុងចំការកោះស្បូវដែលធ្លាប់មានរឿងរ៉ាវចម្លែកចម្លែកកើតឡើងចាញ់អំពីដំបូកនោះបាទអញ្ចឹងក៏បានបង្ហាញរួចរាល់ហើយអាចស្រាវជ្រាវចងល់បងប្អូនបានខ្លះនឹងជូនតាមសំណូមពរថាទៅថតផ្ដិតយកទេសភាពមកឲ្យមើលរួមទាំងរបៀបទទួលទានអាហារប្រក់បាទដែលធ្វើអំពីត្រួយប្រក់ហ្នឹងដែរណាបើប្រក់ហ្នឹងគឺឆ្ងាញ់ដូចតគួនអញ្ចឹងបាទដូច្នេះខ្ញុំបាទកំភៀនឹងបងប្រុសខ្ញុំកំទាំងឡល់ក៏សូមខន្តីអភ័យទោសសម្រាប់ការបង្ហាញជាការថាអធិប្បាយនេះមិនបានល្អអីយ៉ាងណាក្តីណាបាទអញ្ចឹងសូមគោរពជម្រាបលាប៉ុណ្ណឹងសិនចុះយើងនឹងជួបគ្នានៅថ្ងៃស្អែកតាមពេលវេលានឹងម៉ោងដដែលជាបន្តទៀតបាទម៉ោងនៅប្រទេសកម្ពុជាវេលាម៉ោង6ល្ងាចណាយើងនឹងបានមើលឃើញអ្វីៗច្រើនប្លែកប្លែកទៀតខ្ញុំបាទសូមលំអោនកាយថ្វាយបង្គំលានិងសូមជម្រាបលាសូមអរប្រគុណនិងសូមអរគុណ